សម្តេចអគ្គពញាចក្រីហេងសំរិននិងសម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិកគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី7មករានេះបានប្រារព្ធមិតិញអបអរជ័យជំនះ7មករាឆ្នាំ1៩៧៩ឆ្នាំ2015នៅទីស្នាក់ការគណៈបកប្រជាជននៅក្នុងឱកាសរំលឹកខួប36ឆ្នាំនៃថ្ងៃ7មករាសម្តេចហេងសំរិនបានថ្លែងទៅកាន់អ្នកចូលរួមរាប់ពាន់នាក់ដោយអំពាវនាវ ឲ្យអិសរាជននយោបាយទាំងអស់ប្រយ័ត្នប្រយែងក្នុងការធ្វើសេចក្តីថ្លែងការណ៍ជាសាធារណៈដែលមានលក្ខណៈវិយប្រហាក់និងប្រឌិតបញ្ហាមិនមានផលចំណេញអ្វីទៅដល់ស្ថានភាពនយោបាយនៅកម្ពុជាក្នុងស្មារតីនេះគណៈបកប្រជាជនកម្ពុជាសូមបញ្ជាក់ជាថ្មីទៀតនៅគោលចំហប្រកបដោយសុខឆន្ទៈនិងភាពស្មោះត្រង់ក្នុងការអនុវត្តរាល់ប្រការដែលបានលើកឡើងក្នុង ស្តីប្រកាសស្តីពីលទ្ធផលនៃជំនួបកំពូលរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនាថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2019ដើម្បីធានាអនុវត្តឲ្យបានសម្រេចពេញលិញនៅស្មារតីនៃកិច្ចព្រមព្រៀងរវាងគណៈបកទាំងពីរកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2019 សម្តេចអគ្គពញាចក្រីហេងសំរិនបានមានប្រសាសន៍បន្តថាថ្ងៃនេះជាទិវាបុណ្យដ៏ឧឡារិករបស់ប្រជាជនកម្ពុជានៅទូទាំងប្រទេសដើម្បីអបអរខួបអនុស្សាវរីយ៍ទី36នៃទិវាជ័យជំនះជាប្រវត្តិសាស្ត្រដែលបានផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតធ្វើឲ្យប្រជាជាតិបានរស់ឡើងវិញហើយបានមានស្ថិរភាពគង់វង្សនិងរីចម្រើនរហូតមកដល់ថ្ងៃនេះ ទោះបីជារយៈពេល36ឆ្នាំបានកន្លងផុតទៅហើយក្តីក៏ព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះនៅតែរស់រវើកជានិច្ចក្នុងដួងចិត្តប្រជាជនកម្ពុជាគ្រប់ៗរូបក៏ដូចជាមនុស្សជាតិដែលស្នេហាសន្តិភាពសេរីភាពនិងយុត្តិធម៌ទាំងអស់នៅលើពិភពលោកការប្រារព្ធពិធីបុណ្យរំលឹកដល់ទិវាជ័យជំនះជាប្រវត្តិសាស្ត្រនេះក្នុងស្មារតីគោរពដឹងគុណដល់ជ្រាលជ្រៅបំផុតចំពោះវីរៈយុទ្ធជនយុនារី អ្នកស្នេហាជាតិដ៏ច្រើនឥតគណនានិងវីរៈយុទ្ធជននៃកងទ័ពសមាជិករបស់វៀតណាមដែលបានប្រារព្ធនិងធ្វើពលីកម្មយ៉ាងអង្អាចក្លាហានបំផុតដើម្បីរំដោះប្រទេសកម្ពុជាពីរបបប្រល័យពូជសាសន៍និងការពារការរស់ឡើងវិញរបស់ប្រជាជន។